បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម ខេមបានត្រឹមទូរងនៅកាឡាក់ស៊ីបាទសូមរីករាយតាមដានជាមួយខ្ញុំបាទដោយតទៅនេះតារាចម្រៀងប៉ុនសុណារិនហៅខេមនៅថ្ងៃបន្ទាប់ភាពល្បីល្បាញឈ្មោះនៅផលិតកម្មកាឡាក់ស៊ីបន្ទាប់ពីបានដើរចេញពីថោនទាំងចម្រងចម្រាស់នោះខេមត្រូវបានត្រនំថ្មីរុញឲ្យធ្វើជាដៃគូជាមួយស្រីស្រស់តាន់ច័ន្ទស៊ីម៉ាទាំងបទភ្លេង ឆ្លើយឆ្លងនឹងខោវើពីបាត់ឡើងវិញសំទោសពីគ្នាទៅវិញទៅមកទោះយ៉ាងណាខេមអាចធ្វើត្រឹមជាតួរងរបស់កាឡាក់ស៊ីប៉ុណ្ណោះគណៈដែលតារាចម្រៀងស្នូលនិងសំខាន់របស់ព្រឹត្តិការណ៍ថ្មីមានតែលួយច្រើននេះគឺកពូតារាចម្រៀងប្រៀបសវត្តអ្នកជំនួយសិល្បៈ សំទោសអ្នកជំនាញសិល្បៈបានលើកឡើងថាខេមនឹងទទួលបានបទពិសោធន៍ល្អៗពីព្រៀបសវត្តបន្ថែមទៀតជាមិនខានដើម្បីអភិវឌ្ឍខ្លួនឲ្យខ្លាចជាតារាចម្រៀងល្បីល្បាញជាងនេះទៀតកំឡុងពេលដែលរុកគេមានឱកាសជ្រកកោននៅព្រឹត្តិការណ៍ជាមួយលោកព្រៀបសវត្តចំពោះមូលហេតុដែលពេលនេះកាឡាក់ស៊ីប្រឹងលើកព្រៀបសវត្តជាងគេនោះគឺដោយសារតែលោកមានអាយុ 46ឆ្នាំទៅហើយចំណែកខេមវិញនៅមានពេលវេលាច្រើនក្នុងការសាងកេរ្តិ៍ឈ្មោះឲ្យកាន់តែខ្សែភាយខេមធ្លាប់បានជាតារាចម្រៀងសំខាន់របស់ព្រឹត្តិការណ៍ថោនហើយបានជ្រើសផ្លូវកិច្ចចេញពីហងមាសទៅផ្ញើខ្លួនជាមួយកាឡាក់ស៊ីដោយខេមស្របអះអង្គថាទំនាក់ទំនងរវាងលោកនិងថៅកែព្រឹត្តិការណ៍រាប់អានគ្នាដោយបងប្អូនបង្កើតអញ្ចឹង ការឈរជើងនៅព្រឹត្តិការណ៍ថ្មីនេះខេមមិនធ្លាប់សំទោសមិនធ្លាក់កោតឡើយព្រោះត្រូវបានអ្នកគ្រប់គ្រងទម្លាក់បទចម្រៀងថ្មីថ្មីឲ្យច្រៀងជាបន្តបន្តខេមក៏បានចាប់ដៃគូជាមួយតារាចម្រៀងរួមអាជីពស្និទ្ធស្នាលពីររូបគឺបាក់ភោជនីយដ្ឋានផងដែរដែលត្រៀមសម្ពោធនៅថ្ងៃខែសំទោសដល់ នឹងសម្ពោធនៅដើមខែធ្នូឆ្នាំ2020នេះដោយឡែករឿងស្នេហាវិញក្រោយពីចែកផ្លូវជាមួយស្រីស្អាតសាច់សក់ខ្ចីដែលជាតារាសម្ដែងម្នាក់មកខេត្តកំពតនោះពេលនេះអតីតថោនរូបនេះជួបស្នេហ៍ជាមួយនារីម្នាក់ជាអនិកជនខ្មែរមកពីបារាំងឈ្មោះស្រីកែផងដែរប៉ុន្តែខេមមិនហ៊ានបណ្ដើរសង្សារថ្មីជាចំហមកឡើយ ដល់គ្រាន់តែអះអាងថាយ៉ាងយូរត្រូវការពីទៅបីឆ្នាំទៀតទើបរៀបការបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាប្រកាសជាបានស្គាល់តារាចម្រៀងសំឡេងស្អកបាទដែលមានឈ្មោះល្បីល្បាញនៅក្នុងប្រតិកម្មជាគឺលោកខេមនោះបាទខ្ញុំចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនៅព័ត៌មានឆានែលរបស់ខ្ញុំបាទសូមជួយចែកស៊ែរម្នាក់មួយ Subscribe ឬពិជនៅរូបម្ដងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតរកកំហុសខុសឆ្គងទាំងឡាយសូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា